សូមស្វាគមន៍ចូលមកកាន់ Channel KT Education សួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាថ្ងៃនេះដែរយើងនឹងបន្តដោះស្រាយចំណោទតាក់ទងជាមួយនឹងប្រមាណវិធីមានវងកញ្ចក់និងគ្នាបជាបន្តទៀតឥឡូវយើងចូលមើលទាំងអស់គ្នាតោះអូខេសួស្តីបងប្អូនថ្ងៃនេះយើងនឹងបន្តដោះស្រាយចំណោទចុងក្រោយយើងមួយទៀតតាក់ទងជាមួយនឹងប្រមាណវិធីមានវងកញ្ចក់និងគ្នាបគឺចំណោទនៅក្នុងទំព័រទី24ឥឡូវយើងមើលទាំងអស់គ្នាចំណោទទី3គេថាមិញម៉ៅលក់ត្រីប្រភេទលេខ1អស់25គីឡូថ្លៃ 9800 រៀលក្នុង1គីឡូក្រាមនិងត្រីប្រភេទលេខ2អស់18គីឡូក្រាមថ្លៃ 7600 រៀលក្នុង1គីឡូក្រាមខាន់ប្រាក់ដែលលក់បានគាត់យកទៅទិញស្បែកជើង3គូថ្លៃ 12500 រៀលក្នុង1គូនិងទិញខោអាវ3សម្រាប់ថ្លៃ 38000 រៀលក្នុង1សម្រាប់ខាន់តើមិញម៉ៅនៅសល់ប្រាក់ប្រមាណរៀលណានេះគឺជាសំណួររបស់គេអញ្ចឹងគេសួរថាតើគាត់នៅសល់ប្រាក់ប្រមាណរៀលបន្ទាប់ពីគាត់ទិញខោអាវនិងទិញស្បែកជើងហើយឥឡូវយើងមើលគាត់បានប្រាក់មកពីណាបាទប្រាក់គឺគាត់បានមកពីធ្វើការលក់ត្រីណាលក់ត្រីពីរប្រភេទគឺមានប្រភេទលេខ1និងប្រភេទលេខ2ហើយគាត់យកប្រាក់ដែលលក់ត្រីទាំងអស់ហ្នឹងយកទៅទិញខោអាវនិងស្បែកជើងហើយបានគេសួរថាតើប្រាក់ដែលនៅសល់ពីទិញខោអាវស្បែកជើងនៅសល់ប្រមាណណាចឹងដើម្បីដឹងថាគាត់នៅសល់ប្រាក់ប្រមាណនោះតែដឹងថាតើគាត់លក់ត្រីបានលក់បានប្រមាណណាលក់ត្រីទាំងពីរប្រភេទហ្នឹងអញ្ចឹងយើងមើលត្រីទាំងពីរប្រភេទគេប្រាប់ថាលក់បានប្រមាណបាទថាត្រីប្រភេទលេខ1គាត់លក់បាន25គីឡូហើយថ្លៃ 9800 រៀលក្នុង1គីឡូអញ្ចឹងយើងរកប្រាក់លក់ត្រីប្រភេទលេខ1ឃើញទេបាទយើងអាចរកឃើញគឺធ្វើការគុណមកណាហើយត្រីប្រភេទលេខ2ដូចគ្នាដែរគឺគេថាគាត់លក់បាន18គីឡូក្រាមហើយថ្លៃ 7600 រៀលក្នុង1គីឡូក្រាមអញ្ចឹងយើងអាចរកឃើញទេប្រាក់លក់ត្រីប្រភេទលេខ2ហ្នឹងបាទយើងធ្វើការគុណដូចគ្នាដែរណាហើយពេលយើងរកឃើញត្រីមួយហើយយើងអាចរកឃើញប្រាក់ដែលលក់ត្រីទាំងពីរប្រភេទទេបាទគឺយើងធ្វើការបូកបញ្ចូលគ្នាមកអញ្ចឹងយើងបូកបញ្ចូលគ្នាមកគឺយើងបានប្រាក់ដែលលក់ត្រីសរុបហើយណាអញ្ចឹងបានតែគាត់មានប្រាក់សរុបហ្នឹងមានទាំងអស់ប្រមាណយើងបានគាត់យកប្រាក់ហ្នឹងទៅទិញស្បែកជើងហើយនឹងខោអាវអញ្ចឹងដល់ប្រាក់ទិញស្បែកជើងខោអាវយើងអាចរកឃើញមួយទេទិញស្បែកជើងអស់ប្រមាណទិញខោអាវអស់ប្រមាណអញ្ចឹងគេប្រាប់ឲ្យស្បែកជើងថាមួយគូថ្លៃ 12500 រៀលគាត់ទិញ3គូអញ្ចឹងធ្វើលេខអីដើម្បីរកប្រាក់ទិញស្បែកជើងទាំងអស់ហ្នឹងបាទក៏ធ្វើលេខគុណដែរណាហើយទិញខោអាវក៏ដូចគ្នាដែរគាត់ទិញខោអាវ3សម្រាប់មួយសម្រាប់ថ្លៃ 38000 រៀលអញ្ចឹងរក3សម្រាប់ធ្វើលេខអីដែរបាទធ្វើលេខគុណដែរអញ្ចឹងពេលដែលយើងរកឃើញមួយហើយយើងបូកបញ្ចូលគ្នាទាំងពីរមកបានថាយកប្រាក់ដែលគាត់ទិញស្បែកជើងសរុបបូកជាមួយនឹងប្រាក់ដែលគាត់ទិញខោអាវសរុបមកគឺឃើញប្រាក់ដែលគាត់ចំណាយលើការទិញស្បែកជើងនិងខោអាវហើយអញ្ចឹងយើងយកប្រាក់ដែលគាត់លក់ត្រីបានហ្នឹងដកជាមួយនឹងប្រាក់ដែលទិញស្បែកជើងនិងខោអាវហ្នឹងមកគឺយើងឃើញប្រាក់ដែលគាត់នៅសល់ហើយណាអញ្ចឹងយើងអាចរកឃើញប្រាក់នៅសល់ហ្នឹងហើយអូខេអញ្ចឹងយើងដាក់ក្នុងរបៀបឆ្លើយនឹងប្រហែលនាទីតែម្ដងមកដល់យើងធ្វើការកណនាសរុបតែម្ដងណាអូខេឥឡូវយើងដាក់មកគឺរកប្រាក់ដែលមិញម៉ៅនៅសល់អូខេឥឡូវយើងមើលរកប្រាក់ដែលមិញម៉ៅសល់តែធ្វើលេខអីទៅបាទដូចយើងនិយាយមិញអញ្ចឹងគឺយើងយកប្រាក់ដែលមិញម៉ៅយើងលក់ត្រីបានទាំងពីរប្រភេទហ្នឹងដកជាមួយនឹងប្រាក់ដែលគាត់ទិញស្បែកជើងនិងទិញខោអាវអូខេឥឡូវយើងមើលមកប្រាក់ដែលមិញម៉ៅលក់ត្រីប្រភេទទី1គឺគាត់លក់1គីឡូថ្លៃ 9800 រៀលយើងដាក់មកគឺ 9800 រៀលគុណជាមួយនឹងទម្ងន់ត្រីដែលគាត់លក់គឺ25ណាហើយយើងធ្វើការបូកជាមួយនឹងប្រាក់ដែលគាត់ទិញត្រីប្រភេទលេខ2អញ្ចឹងយើងដាក់ក្នុងវងកញ្ចក់មកដើម្បីបូកបានអញ្ចឹងបូកជាមួយនឹងប្រាក់ដែលគាត់ទិញត្រីប្រភេទលេខ2ហ្នឹងគឺគាត់លក់1គីឡូថ្លៃ 7600 រៀលអញ្ចឹង 7600 រៀលហ្នឹងគុណជាមួយនឹងទម្ងន់ត្រីប្រភេទលេខ2គឺ18ណាយើងដាក់វងកញ្ចក់ដែរមកអញ្ចឹងយើងរកប្រាក់ដែលគាត់លក់ត្រីឃើញទាំងអស់ហើយបានយើងយកទៅដកជាមួយប្រាក់ដែលគាត់ចំណាយលើទិញខោអាវនិងទិញស្បែកជើងអញ្ចឹងយើងដាក់ក្នុងគ្នាបមកដើម្បីធ្វើការដកណាយើងយកទៅដកជាមួយនឹងប្រាក់ដែលគាត់ទិញស្បែកជើងនិងខោអាវអញ្ចឹងយើងមកប្រាក់ទិញស្បែកជើងមកគូថ្លៃប្រហែលបាទគឺ 12500 រៀលអញ្ចឹងគុណជាមួយចំនួនគូដែលគាត់ទិញគឺ3គូណាយើងដាក់ក្នុងកញ្ចក់ដែរគឺបូកជាមួយនឹងប្រាក់ដែលគាត់ទិញខោអាវបាទគឺមួយសម្រាប់ថ្លៃ 38000 រៀលអញ្ចឹងគុណជាមួយនឹងចំនួនសម្រាប់ដែលគាត់ទិញគឺ3សម្រាប់ណាគុណនឹង3មកអញ្ចឹងយើងធ្វើការបូកបញ្ចូលគ្នាហើយបានយកដកអញ្ចឹងយើងដាក់គ្នាដែរគឺអញ្
ចឹងបានន័យថាយើងធ្វើការកណនានៅក្នុងគ្នានេះមួយហើយបានយើងដកចេញដើម្បីរកប្រាក់នៅសល់ហ្នឹងឥឡូវយើងទី1យើងគុណសិនមកយក9800គុណនឹង25ឥឡូវយើងគុណមកដោយសារលេខនេះមាន02អញ្ចឹងយើងឆូតចោលសិនទុកថែមក្រោយណាអញ្ចឹងគុណមក5 8ដង40ផ្លេច0 40ទុក4 5 9ដង45 45មក4 49លេខ49ហើយគុណលេខ2ទៀត2 8ដង16លេខ6 10ទុក1 2 9ដង18 18 1 19លេខ19យើងធ្វើការបូកមក0តម្លាក់ចុះ9 បូក 1 15លេខ5 10ទុក1 1 បូក 4 5 5 បូក 9 14លេខ4 10តាទុក1 1 បូក 1 2ហើយយើងគុណឃើញមិនដែរយើងថែម02ខាងលើដែលយើងអត់បានគុណមិញអញ្ចឹងវិធីគុណយើងឃើញ245,000ណាអូខេឥឡូវយើងធ្វើការគុណមួយទៀតគឺគុណ7600គុណ18ណាឥឡូវយើងមើលលេខនេះដូចគ្នាដែរគឺយើងមាន02យើងឆូតចោលសិនមកអញ្ចឹងគុណតែ76និង18បានហើយអញ្ចឹងគុណមក8 6ដង48លេខ8 40ទុក4 8 7ដង56 56 60លេខ60ហើយ1 6ដង6 1 7ដង7អញ្ចឹងធ្វើការបូកមក8អត់មានបូកលាក់ចោល6 បូក 0 6 6 បូក 7 13លេខ13យើងថែម02ខាងលើដែលយើងអត់បានគុណមិញអញ្ចឹងគឺឃើញ136,800ណាអូខេឥឡូវយើងដាក់ក្នុងប្រមាណវិធីសិនមកដើម្បីឲ្យច្រឡំគឺយើងគុណខាងនេះឃើញ245,000ណាគឺជាប្រាក់ដែលគាត់លក់ត្រីប្រភេទលេខ1បានហើយបូកជាមួយនឹងប្រាក់លក់ត្រីប្រភេទលេខ2បានគឺយើងគុណមកអញឃើញ136,800ណារៀលអញ្ចឹងយើងមកដកជាមួយប្រាក់ដែលគាត់ចំណាយលើទិញខោអាវទិញស្បែកជើងតែយើងដាក់មុងកញ្ចក់មកបានមិនដាក់គ្នាទេណាព្រោះយើងអស់មុងកញ្ចក់មួយហើយធ្វើការដកជាមួយនឹងប្រាក់ដែលគាត់ទិញស្បែកជើងនិងទិញខោអាវអញ្ចឹងយើងធ្វើការគុណក្នុងមុងកញ្ចក់សិនមកគឺយក12500គុណនឹង3សិនមកអញ្ចឹងនេះយើងសូននេះមិនបាច់គុណក៏បានទេយើងទុកថែមក្រោយដែរមកយើងគុណ3 5ដង15លេខ5 10ទុក1 3 2ដង6 1 7 3 1ដង3យើងថែម02ទៀតមកអញ្ចឹងឃើញ37500ណាអូខេឥឡូវយើងគុណមួយទៀតគឺយក38000គុណនឹង3ណាអញ្ចឹងយើងគុណមកយើងមាន03យើងបាច់គុណទេយើងទុកថែមក្រោយមកបានហើយណាអញ្ចឹង3 8ដង24លេខ4 20តាទុក2 3 3ដង9 9នឹង2គឺ11លេខ11អញ្ចឹងថែម03ទៀតមកអញ្ចឹងឃើញ114,000ណាអូខេខ្ញុំដាក់ក្នុងប្រមាណវិធីយើងមកអញ្ចឹងនេះ12500គុណ3មិញហ្នឹងគឺឃើញ37500ណារៀលហើយបូកជាមួយនឹង3800គុណ3នេះគឺឃើញ114,000រៀលអញ្ចឹងដើម្បីបូកចូលគ្នាសិនយើងទៅដាក់ក្នុងកញ្ចក់ណាដើម្បីបូកបញ្ចូលគ្នាមួយហើយបានធ្វើការដកជាក្រោយណាអូខេឥឡូវយើងធ្វើការបូកខាងនេះសិនមកគឺយក245,000បូកជាមួយនឹង136,800អូខេឥឡូវធ្វើការបូកមក0បូក0នេះ0 0បូក0 0 0បូក8គឺ8 5បូក6 11លេខ1 10ទុក1 1បូក4 5 5បូក3 8 2បូក1 3ណាអញ្ចឹងគឺឃើញ381,800ឥឡូវយើងធ្វើការបូកខាងនេះទៀតគឺយក37500បូក114,000ណាឥឡូវធ្វើការបូកមក0បូក0 0 0បូក0នេះ0 5បូក0 5 7បូក4 11លេខ1 10ទុក1 1បូក3 4 4បូក1 5 1អត់មានបូកលាក់ចុះអញ្ចឹងឃើញ151,500ណាអូខេឥឡូវយើងយកមកដាក់នៅក្នុងប្រមាណវិធីយើងមកអញ្ចឹងអានេះបូកមកឃើញ381,800រៀលអញ្ចឹងយើងដកជាមួយនឹងអានេះបូកមិញឃើញ151,500រៀលណាអញ្ចឹងយើងដកមកប្រមាណណាយើងធ្វើប្រមាណទីដកមួយទៀតមកអូខេឥឡូវធ្វើការដកមកយក381,500ដកឲ្យ151,500 0ដក0 0 0ដក0 0 8ដក5សល់3 1ដក1 0 8ដក5សល់3 3ដក1សល់2អញ្ចឹងគឺឃើញ233,300ណាចម្លើយយើងអូខេយកមកដាក់មកអញ្ចឹងឃើញ233,300រៀលអញ្ចឹងនេះគឺជាប្រាក់ដែលមីងម៉ៅនៅសល់ពីធ្វើការទិញខោអាវនិងស្បែកជើងអូខេឥឡូវយើងរកឃើញយើងដាក់បន្តទៀតដាក់ឆ្លើយថាណាអញ្ចឹងយើងដាក់ឆ្លើយថាមីងម៉ៅនៅសល់ប្រាក់សល់ប្រហែលបាទគឺសល់233,300រៀលណានេះគឺជាប្រាក់ដែលមីងម៉ៅនៅសល់ពីការទិញស្បែកជើងនិងខោអាវអូខេអញ្ចឹងនេះគឺជារបៀបឆ្លើយរបស់ចំណោទទី3យើងណាបងប្អូន
ចឹងក្នុងចំណោទទី3នេះជាចំណោទដែលយើងប្រើប្រមាណវិធីដែលមានវងកញ្ចក់និងគ្នាបដែរដើម្បីធ្វើតែមួយប្រមាណវិធីឲ្យខូចតែម្ដងអូខេអញ្ចឹងក្នុងចំណោទតាក់ទងជាមួយនឹងការប្រើប្រមាណវិធីមានវងកញ្ចក់និងគ្នាបហ្នឹងគឺមាន3ហ្នឹងបើសិនជាបងប្អូនមានចម្ងល់ត្រង់ចំណុចកន្លែងណាមួយអាច comment សួរខាងក្រោមហើយសូមអរគុណដល់បងប្អូនសិស្សនិស្សិតទាំងអស់ដែលបានចំណាយពេលវេលាតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចជួយចុច like ហើយចុច subscribe ផងសម្រាប់បងប្អូនមកក្រោយដែលមិនទាន់បានចុចលើ subscribe ហើយចុចលើរូបកណ្ដឹងផងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតបាទសូមអរគុណ